the apple doesn't fall far from the tree យើងប្រែថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់គេហៅថាអូខ្លាកូនក៏ខ្លាដែរណាដូចរ៉ូណាល់ដូអញ្ចឹងណាកូនកាត់តាមអូទាំងមុខមាត់ទាំងចរិតទាំង skill ជំនាញរបស់គាត់ដូចគ្នាអញ្ចឹងគេហៅថា the apple doesn't fall far from the tree from hand to mouth បានតែមួយដៃមកហូបបានមករស់អានឹងគេហៅថា live from hand to mouth អូខេបងប្អូនបាទពាក្យថា app op yfc op ណាបងប្អូនគេប្រើពាក្យថាអីគេ butter somebody បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនឹងធ្វើវីដេអូមេរៀនដែលទាក់ទងនឹង idiom ទៀតហើយ clear ទាំងអស់នេះគឺសិតតែជា clear ដែលយើងយកទៅនិយាយហើយសំខាន់មែនតើបងប្អូនដូចពាក្យថា app op ពាក្យថានិយាយអូសកាឡាតរំទៅចូលដល់សាច់រឿងណាបាទអានឹងអង់គ្លេសគេថាមិនអញ្ចឹងណាបងប្អូនបាទហើយអញ្ចឹងសម្រាប់បងប្អូនយើងដែលមានសៀវភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី219ណាបងប្អូនបាទទំព័រទី219ហើយសម្រាប់បងប្អូនដែលអត់ទាន់មានសៀវភៅនេះអាចតាក់ទង inbox ទៅ page Facebook យើងជាវបានណាបងប្អូនម្នាក់មួយក្បាលអីចឹងទៅណាបងប្អូនបាទទុកជាវត្ថុអនុស្សាវរីយ៍រៀនមួយគ្នាបងប្អូនបាទអូខេអញ្ចឹងតោះដើម្បីកុំឲ្យខាតពេកយើងចូលមក clear ដំបូងដែលយើងនឹងរៀននៅថ្ងៃនេះគឺពាក្យថាបានព្រឹកខ្វះល្ងាចបាទពាក្យថាបានព្រឹកខ្វះល្ងាចយើងប្រើពាក្យមួយគេហៅថា live from hand to mouth បានតែមួយដៃមកហូបបានមករស់អានឹងគេហៅថា live from hand to mouth អូខេបាទនេះជា idiom របស់វាអញ្ចឹងយើងឧទាហរណ៍គេថាម៉េចបងប្អូនបាទថាម៉េចខ្ញុំធ្លាប់រស់នៅបានព្រឹកខ្វះល្ងាចពីមុនមកណាជាមួយនឹងម្ដាយខ្ញុំបាទពីមុនមកគឺថាបានតែមករស់ទេស៊ីឈ្នួលគេបានមួយថ្ងៃ2005ហ្នឹងគឺបានតែមករស់ទេអញ្ចឹងយើងអាចនិយាយថា I used to live from hand to mouth with my mom អញ្ចឹងពាក្យថា used to យើងប្រែថាធ្លាប់ធ្វើអីមួយ I used to live from hand to mouth ខ្ញុំធ្លាប់ចិញ្ចឹមជីវិតបានព្រឹកខ្វះល្ងាចបានមករស់ with my mom ជាមួយនឹងម្ដាយខ្ញុំកាលហ្នឹងនោះបាទវេទនាណាតរំតបានរីកចម្រើនណាបងប្អូនធ្លាប់រស់អស់ហើយរីឯ clear មួយទៀតគេប្រើពាក្យថាលុយក្រោមតុបាទន័យថាលុយដែលគេសោកប៉ាន់ណាហ្នឹងគេថាលុយក្រោមតុដែលយើងប្រើ clear មួយគេហៅថា money under the table money លុយ under ក្រោម the table តុអញ្ចឹងលុយក្រោមតុគឺលុយជាប្រាក់សំណូកណាថ្លៃទឹកតែណាធ្វើអីមួយបើអត់មានលុយក្រោមតុដូចយូរតឹងអើយតឹងណាបើមានលុយក្រោមតុទៅរៀងធូរស្រាលលឿនអីចឹងទៅណាបងប្អូនបាទឧទាហរណ៍អ្នកមិនអាចឲ្យលុយក្រោមតុអ្នកដើម្បីផ្លាស់ប្ដូរការសម្រេចចិត្តរបស់ខ្ញុំទេខ្ញុំសម្រេចចិត្តចឹងហើយមិនបាច់មកសោកប៉ាន់អីទេណាបងប្អូនតែភាសាអង់គ្លេសគេហៅថា You can't offer me money under the table to change my mind or to change my decision. So if you want to give me the money, don't do that. You can't offer me money under the table. អ្នកមិនអាចឲ្យខ្ញុំនៅលុយក្រោមតុបានទេ to change my mind ដើម្បីផ្លាស់ប្ដូរនៅការសម្រេចចិត្តឬក៏ចិត្តរបស់ខ្ញុំណាបាទមក clear មួយទៀតគេហៅថាស៊ីចាក់ច្រាស់បាទស៊ីចាក់ច្រាស់បងប្អូនដែលភាសាអង់គ្លេសគេហៅថា eat like a horse បងប្អូនពាក្យថា eat like a horse យើងប្រែថាស៊ីដូចសេះនេះបងប្អូនមើលវាញាត់មកមាត់ស្រួចដូចសេះអញ្ចឹងណានេះដាក់ស្អីដូចមកហេវពេកឬក៏យ៉ាងមកអាហ្នឹងគេហៅថា eat like a horse ស៊ីចាក់ច្រាស់ដាក់ទៅលហល់បងប្អូនបាទអាហ្នឹងទៅ eat like a horse អូខេឧទាហរណ៍គេថាម៉េចខ្ញុំមានអារម្មណ៍មិនសូវស្រួលខ្លួនទេបាទស្រួលខ្លួនប្រហែលទេហេតុអីបានអញ្ចឹងស៊ីចាក់ច្រាស់ស៊ីច្រើនដែលភាសាសាមញ្ញគេប្រើណាហូបច្រើន I feel awful បើមានអារម្មណ៍អត់ស្រួលខ្លួនទេហេតុអីបានមិនស្រួលខ្លួន I act like a horse បងប្អូន act like a horse ប្រែថាអូញ៉ាំច្រើនណាស៊ីចាក់ច្រាស់ហ្មងបាទអ្នកខ្លះស៊ីឲ្យហូបតលចាល់ចង់ទៅហើមដកទៅហើមចង់រួចផ្អេសហ្នឹងគាត់ថា eat like a horse alright I feel awful I act like a horse អូខេបាទមកមួយទៀតគេថា app op បងប្អូនបាទពាក្យថា app op yfc op ណាបងប្អូន
គេប្រើពាក្យថាអីគេ butter somebody បងប្អូនបាទអញ្ចឹងយើងមើលឧទាហរណ៍បងប្អូនគេថាម៉េចនាងកំពុងតែព្យាយាមអែបអបចវាយថ្មីរបស់នាងបើកែធ្វើកាមសូវម៉ានហើយបាទអែបអបគេនោះនីងហ្មងណាគេថាម៉េចបងប្អូនបាទគេថា she is trying to butter her new boss up អញ្ចឹង to butter somebody up មានន័យថាគេហៅថាលើកជើងឬក៏ថាអែបអបគេបងប្អូនបាទ so she is trying to butter her new boss up នាងកំពុងតែព្យាយាមគេថាអែបអបយកចិត្តយកថ្លើមគេយកចិត្តយកថ្លើមចវាយថ្មីរបស់នាងណាបាទមកមួយទៀតគេហៅថានិយាយអូកាឡាបាទអូកាឡារមចូលសាច់រឿងគេថាម៉េច beat around the bush បាទ beat around the bush វាយជុំវិញកពតឈើអាពាក្យ bush នេះសម្រាប់ដល់កពតព្រៃកលឹងកពតព្រៃមុននឹងចូលគេហៅថារមចូលកន្លែងហ្នឹងណាអញ្ចឹងហៅថា beat around the bush តែយើងនិយាយថានិយាយអូកាឡាវាយដាននេះវាយនោះទៅបងបាទរមចូលហើយបានកញ្ញានេះគេថាឈប់និយាយអូកាឡាត្រូវការអីមែនតែនយូឯងគេបើដាក់គេថាម៉េច stop beating around the bush stop beating around the bush បើថាឈប់និយាយអូកាឡាទៅឥឡូវបងឯង what do you want តើឯងចង់បានអីគេយូឯងចង់បានអី stop beating around the bush what do you want ចង់បានអីថាឈប់អូកាឡាបាទធុញអង្គធុញ rightមកឃ្លាមួយទៀតគេហៅថាឈឹកស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បងប្អូនបាទអញ្ចឹងគេហៅថាអីគេ the apple doesn't fall far from the tree ណាបាទ the apple ប្រែថាផ្លែប៉ោម doesn't fall far ប្រែថាមិនជ្រុះឆ្ងាយពី the tree ដើមឈើបាទដើមហ្នឹងគឺដើមឈើផ្លែប៉ោមហ្នឹងហើយបងប្អូនបាទអញ្ចឹងអត្ថន័យរបស់វាThe apple doesn't fall far from the tree យើងប្រែថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់គេហៅថាអូខ្លាកូនក៏ខ្លាដែរណាដូចរ៉ូណាល់ដូអញ្ចឹងណាកូនកាត់តាមអូទាំងមុខមាត់ទាំងចរិតទាំង skill ជំនាញរបស់គាត់ដូចគ្នាអញ្ចឹងគេហៅថា The apple doesn't fall far from the tree ណាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អូខេបាទឧទាហរណ៍គេថាម៉េច Sok isn't as smart as his father ណា Sok is as smart as សម្រាប់ថាឆ្លាតដូច as smart as នេះបាទអូខេឬក៏ you are as smart as ចុចមកណៃឆ្លាតដូចនេះដូចនោះចឹងទៅអញ្ចឹង Sok is as smart as his father យើងប្រែថា Sok គឺថាគាត់ឆ្លាតដូចប៉ារបស់គាត់អញ្ចឹង The apple doesn't fall far from the tree អញ្ចឹងបានគេនិយាយថាណា The apple doesn't fall far from the tree ចឹងបានគេហៅថាស្លឹកឈើវាមិនជ្រុះឆ្ងាយពីគល់ទេណាបងប្អូនបាទ alright មកមួយទៀតគេហៅថាមនុស្សបាតសង្គមឬក៏ហៅទំពាំងស្អុយបងប្អូនបាទគេហៅថា a bad apple ចឹងពាក្យថា a bad apple ជាធម្មតាយើងប្រែថាផ្លែប៉ោមស្អុយផ្លែប៉ោមខូចមែនទេអញ្ចឹង a bad apple នេះវាថាមនុស្សបាតសង្គមមនុស្សអាក្រក់ប្រចាំឆោមាសឬក៏ហៅទំពាំងស្អុយដែលវាអត់អាចស្នងទៅជាឫស្សីបានវាខូចតាំងពីនៅទំពាំងទៅហើយអាហ្នឹងគេថា a bad apple បាទទៅរស្នងយ៉ាងម៉េចបើវា apple វាខូចបាត់ហើយអាលួយតាំងពីនៅទំពាំងមិនទាន់ខ្លាយជាឫស្សីបានណាបាទអញ្ចឹងគេហៅថាច័ន្ទត្រូវបានគេបណ្ដេញចេញពីសាលាដោយសារតែគាត់ជាមនុស្សបាតសង្គមបាទធ្វើអីខូខើជួយចិត្តធ្វើបាបគេណាបកកតែបញ្ហានៅសាលាអញ្ចឹងទៅចឹង Chan was expelled from school ចឹងពាក្យថា expelled យើងប្រែថាបណ្ដេញចេញ be expelled from somewhere ប្រែថាត្រូវបានបណ្ដេញចេញពីកន្លែងណាមួយអញ្ចឹង Chan was expelled from school ប្រែថា Chan ត្រូវបានបណ្ដេញចេញពីសាលា because he was a bad apple ដោយសារតែគាត់នឹងគឺជាមនុស្សបាតសង្គមណាការជន់ពីលប្រចាំសាលាអញ្ចឹងក៏បានដែរ the bad apple ဆိုយើងប្រែទេភាសាខ្មែរប្រែបានច្រើនណាបងប្អូនបាទឲ្យតែវា symmetry គ្នាជាមួយនឹងសាច់រឿងណាបងប្អូនបាទមកមួយទៀតគេហៅថាកុំវីតម្លៃគេទៅសម្បកក្រៅបងប្អូនប្រហែលថ្ងៃមុនខ្ញុំធ្វើមេរៀនយ៉ាងល្អដែលដាក់ចំណងជើងថាគាថាមហាស្នេហ៍ណាអ្នកខ្លះមិនទាន់បាននឹងមើលវីដេអូឃើញចំណងជើងថាដាក់ស្នេហ៍គឺអាក្រក់អីនឹងជេរយកបងប្អូនបាទខ្ញុំបានបន្ទោសទេបងប្អូនដោយសារតែគាត់មើលតែក្បាលចំណងជើងនឹងឲ្យគាត់កាត់សេចក្តីយកតែម្ដងណាបងប្អូនថាយើងនឹងវាអាក្រក់ចេះអាក្រក់ចុះនាំគេខូចចេះនាំគេខូចចុះ
và tăng ta mình mơ tha bên tổ nó cái trong dây bị ai bà cọp nè ọt mơ ọt bà trà ná nè so don't judge a book by its cover công vi tầm lay mà đâu ta sầm bọ cào khơi phim nắng khao vô ram tàu vi này cháy mình vô phật cầm nứt tàu vi này cháy á bọn bạn vô phê tầm mơ ta mình vô chật tầm mơ chẳng ô nghĩ thế hay nè đây ăn thoi thu thấy cái nè năng ấy mà chê cái tên này mình đang ta sai cho đương mà mất trong thu thấy mình đền bạn alright this man looks poor nè phải nó mơ nó cro cây cro nè but don't judge a book by its cover cả bạn đái công vi tầm lại mình nói từ bỏ cro rồi sao he is very well off chẳng biết là well off nhưng mà ta thu thì mà biết là wealthy nhưng mà ta miên bản chẳng this man looks poor mơ tôi bỏ ra mà nắng đôi chỉ cro thế mơ tôi liệt em sao mà thế but don't judge a book by its cover cả bạn đái công vi tầm lại mình nói từ bỏ cro he is very well off tam bật tẩu quạt đang thu thì na công na miên mình đèn chẳng bộ bạn mau clear mùi tiết cái hào thập bánh pruy mũi ban sạch pì và này tha phơ rương tại mùi tế vì bắt tay ban và do đó là pì nào nam phổ ơn bạn chẳng cao tha kill two birds with one stone kill sầm lắp two birds sạch pì các bạn đôi pra one stone nó đâm thò tay mùi đồng tại ạt này là bảo dưỡng cứ bánh pruy mũi ban sạch pì để cao tha kill two birds with one stone đi bằng phổ ơn bạn đấy cục tầm mà đông thoát tại ban sạch pì tên này viết chẳng cái tham ấy I further my MA in Thailand nó chỉ ưu tiên học toàn là bậc nhom I further my MA bạn đã nhom bạn to ca sắc xá biết ta further bạn to ca sắc xá I further my MA cứ master degree bọn bạn master of art in Englishខ្ញុំបន្តការសិក្សាថ្នាក់អនុបណ្ឌិតរបស់ខ្ញុំ in Thailand នៅក្នុងប្រទេសថៃ and I also learn Thai language ហើយខ្ញុំបាទក៏បានរៀន Thai language ភាសាថៃនៅទីនោះ there okay ចឹង I further my MA in Thailand and I also learn Thai language there ខ្ញុំបានបន្តការសិក្សាថ្នាក់អនុបណ្ឌិតនៅស្រុកថៃហើយក៏បានរៀនភាសាថៃនៅទីនោះដែរបានចឹង it's called ហ្នឹងឯងគេហៅថា kill two birds with one stone បាញ់ព្រួយមួយបានសត្វពីរទៅដល់យើងចប់អនុបណ្ឌិតនៅថៃនឹងផងទី2បានរៀនភាសាថៃបន្ថែមទៀត so yeah further my in Thailand and I also learn Thai language there it's called kill two birds with one stone alright yes មកមួយទៀតគឺគេប្រើពាក្យថាអត់ឈឺចាប់អត់ជោគជ័យគ្មានការជោគជ័យណាដែលមិនមានការលះបង់នោះទេដែលគេប្រើពាក្យថា no pain no gain បាទពាក្យថា no pain គឺគ្មានការឈឺចាប់ no gain គឺពាក្យថា gain យើងប្រើថាទទួលបានអីមួយអញ្ចឹងគ្មានការឈឺចាប់ក៏គ្មានការបានសម្រេចអីមួយដែរបានន័យថាដើម្បីទទួលបានអីមួយយើងត្រូវលះបង់នូវភាពសនុកសុខស្រួលហ្នឹងវាជាទម្លាប់ចឹងជាតួយ៉ាងឧទាហរណ៍ថាបងប្អូនចង់ស្រកគីឡូចុះខ្ញុំនិយាយបែបឃើញរូបចេះសូមបើកបងកញ្ចក់បន្តិចបងប្អូនធាត់ចង់ស្រកគីឡូអញ្ចឹងបងប្អូនគឺថាដើម្បីឲ្យរាងនឹងវាស្អាតដូចគោម្ដងរបស់យើងត្រូវបើសិនជា no pain គ្មានការឈឺចាប់ទេឈឺចាប់យ៉ាងម៉េចធ្លាប់តែញ៉ាំអាហារឆ្ងាញ់ខ្លាញ់គឺលះបង់ចេញធ្លាប់តែញ៉ាំផ្អែមច្រើនតាមអារម្មណ៍របស់យើងត្រូវលះបង់អាផ្អែមនឹងចោលអញ្ចឹងវាឈឺចាប់ណាបងប្អូនឃ្លានតែមិនអាចញ៉ាំបានតែធ្វើម៉េចយើងចង់បានគោលដៅសាច់ស្អាតគឺវាត្រូវតែអញ្ចឹងវាត្រូវតែលះបង់អញ្ចឹងហើយបានគេថា no pain no gain គ្មានការឈឺចាប់គឺអត់ជោគជ័យទេត្រូវតែលះបង់វាអត់មានអីបានមកងាយទេ alright អញ្ចឹងភាសាអង់គ្លេសគេថា I really want to get 6 packs បាទដូចRonaldo នឹងកូនណា I really want to get 6 packs អូខ្ញុំចង់បានសាច់ដុំ6កង់ហៅ 6 packខ្ញុំចង់បានសាច់ដុំ6កង់មែនទេអូខេ no pain no gain គ្មានបើគ្មានការឈឺចាប់គ្មានការលះបង់ទេក៏ no gain ក៏គ្មានបានសម្រេចជោគជ័យដែរតលះបង់អាហ្នឹងវាជារឿងពិតដែលយើងអាចដកពិសោធន៍បានបងប្អូនបាទបងប្អូនបាទវាតលះបង់មក clear មួយទៀតខ្ញុំប្រើពាក្យនេះមួយទៀតគេថាម៉េច get out of your comfort zone if you want a better life ប្រហែលថាបងប្អូន
get out of your comfort zone ប្រែថាចូលចាក់ចេញអំពី your comfort zone យើងប្រែថាអាណាខេត្តនៃសេចក្តីសុខដែនដីនៃសេចក្តីសុខអាណាខេត្តហ្នឹងមានន័យថាពាក្យថា comfort zone ហ្នឹងគឺប្រឡោះមកប្រឡោះដែលយើងនៅកវ៉ែតែកន្លែងហ្នឹងខ្ញុំសុខហើយតែប៉ុណ្្នឹងមិនបាច់ធ្វើអីទៀតទេគេថាដែនដីឬអាណាខេត្តនៃភាពស្រណុកសុខស្រួលអញ្ចឹងពេលខ្លះយើងគិតថាធ្វើអីមួយយើងខ្លាចពិបាកឲ្យតែរត់ធ្វើអីមួយអូយហត់ណាខ្លាចមិនជោគជ័យវាពិបាកចេះវាពិបាកចុះនៅប៉ុណ្ណេះវាស្រួលវាសំណុកធ្វើអីទៅវាពិបាកអញ្ចឹងយើងវាស្ថិតនៅក្នុងតា comfort zone ហ្នឹងឯងអញ្ចឹងបងប្អូនអញ្ចឹងជីវិតយើងក៏មិនតែប៉ុណ្ណឹងបងប្អូនបាទអញ្ចឹងយើងចេញពីអាកន្លែងហ្នឹង if you want a better life អូខេអញ្ចឹងវាយ៉ាងម៉េច no pain no gain គ្មានការឈឺចាប់ណាដែលគ្មានជោគជ័យណាមិនឆ្លងកាត់ការឈឺចាប់ទេវាជារឿងពិតប្រាកដណាបងប្អូនឥឡូវខ្ញុំសូមជម្រាបជូនបងប្អូនឧទាហរណ៍ថាទម្លាប់របស់យើងធ្លាប់តែធ្វើអីសាមញ្ញធម្មតាធ្លាប់តែក្រោកម៉ោង6ម៉ោងអីទៅណាអត់បានរៀនអីថែមទេតែប៉ុណ្ណឹងតែនៅពេលដែលយើងចង់ចេញពីអា comfort zone ហ្នឹងត្រឡប់គេងច្រើនយើងត្រឡប់មកគេងតិចដើម្បីយកអាពេលវេលាធ្វើការវិញមិនគេងតិចហ្នឹងបានន័យថាគេងមិនគ្រប់ទេបងប្អូនណាពេលខ្លះយើងគេងលើសម៉ោងមិនចាំបាច់ក៏គេងដែរក្រោកឡើងធ្វើការងារណាដែលមានប្រយោជន៍ហ្នឹងបងប្អូនបាទ alright so get out of your comfort zone ចេញពីអាចំណុចសុខស្រួលចេញកុំចង់ទៅសុខពេកធ្វើអីដែលថ្មីព្យាយាមរកចំណេះដឹងថ្មីចូលខ្លួន if you want a better life បើចង់បានជីវិតប្រសើរជាងនេះ no pain no gain ណាគ្មានការឈឺចាប់គឺមិនមានការជោគជ័យទេអញ្ចឹងណាគ្មានជោគជ័យណាដែលមិនឆ្លងកាត់ការឈឺចាប់ឡើយស៊ូទ្រាំទាំងអស់គ្នាបងប្អូនបាទជីវិតយើងកាន់តែមានន័យ right អូខេអញ្ចឹងយើងមកពាក្យមួយទៀតទោះមេឃរលំភ្នំរលាយក៏ខ្ញុំនឹងចុចអានេះគឺលក្ខណៈមួយគេហៅថាពាក្យគេប្រើពាក្យថា rain or shine គឺជា fresh មួយគេថាទោះពិបាកប៉ុណ្ណាក៏ខ្ញុំធ្វើដែរទោះពិបាកមិនក៏ខ្ញុំត្រូវទៅដែរ rain or shine ដែលខ្មែរយើងគេថាទោះមេឃរលំភ្នំរលាយក៏ខ្ញុំចុចដែរអញ្ចឹងបងប្អូនបាទឧទាហរណ៍ My parents might not let me go out ម៉ណាយឪពុករបស់ខ្ញុំ might not let me go out ប្រហែលជាមិនឲ្យខ្ញុំចេញក្រៅទេដូចយ៉ាងងឹតដែរណា But I will go to see you on Monday rain or shine អញ្ចឹងគេថាក៏ប៉ុន្តែ I will go to see you ខ្ញុំនឹងទៅជួបអ្នកបងនឹងទៅជួបអូននឹងទៅជួបបង on Monday នៅថ្ងៃច័ន្ទ rain or shine មិនថាមេឃរលំភ្នំរលាយយ៉ាងណាក៏ដោយចោះណាបងប្អូនអញ្ចឹង my parents might not let me go out ពុកម្ដាយរបស់ខ្ញុំអាចថានឹងមិនឲ្យខ្ញុំទៅទេ but I will go to see you on Monday ប៉ុន្តែខ្ញុំនឹងទៅជួបអ្នកនៅថ្ងៃច័ន្ទ rain or shine មិនថាមេឃរលំភ្នំរលាយទេអូខេបាទមកមួយទៀតគេហៅថាឲ្យឲ្យស្គាល់ឆ្នាំខ្លាំងម្ដងឲ្យឲ្យស្គាល់ឆ្នាំខ្លាំងម្ដងដែលគេហៅថា teach somebody a lesson ឬក៏ give somebody a lesson យើងបែបប្រែអញ្ចឹង teach somebody a lesson ឬក៏ give somebody a lesson ប្រែថាឲ្យឯងស្គាល់ឆ្នាំខ្លាំងម្ដងរៀងថ្ងៃក្រោយណាបាទឧទាហរណ៍គេថាម៉េចខ្ញុំនឹងឲ្យឯងស្គាល់ឆ្នាំខ្លាំងម្ដងដែលឯងហ៊ានឆ្លើយដាក់ខ្ញុំតែតាមពិតពាក្យហ្នឹងគេមិនប្រើខ្ញុំទេអញឲ្យឯងស្គាល់ឆ្នាំខ្លាំងម្ដងឯងហ៊ានបើហើនដាក់អញហែងណាបងប្អូនបាទពាក្យគេនិយាយណា so I will teach you a lesson អញនឹងបរៀនឯងនៅមេរៀនមួយរឿងឲ្យឯងស្គាល់ឆ្នាំខ្លាំងម្ដង for being so rude to me សម្រាប់ការធ្វើឆ្លើយដាក់ខ្ញុំ for being rude to me សម្រាប់ទង្វើដ៏ចម្លើយដាក់ខ្ញុំ okay so I will teach you a lesson for being rude to me ហើយឆ្លើយដាក់អញឲ្យមើលដាក់ឲ្យស្គាល់ឆ្នាំខ្លាំងម្ដងអញ្ចឹងបងប្អូនបាទ alright អញ្ចឹងយើងមានមេរៀនយើងប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយទៀតអរគុណច្រើនបងប្អូន bye bye